ស្រីអន់យើងគ្រប់គ្រងប្តីមិនបានបើគ្រប់គ្រងប្តីមិនបានទេយើងទៅរកប្តីណាដែលយើងគ្រប់គ្រងបានព្រោះយើងជាមនុស្សម្នាក់អមានស្រីខ្លះបានប្តីកូនអ្នកមានអំណាចណាដូចខ្ញុំខ្ញុំឲ្យឧទាហរណ៍បានប្តីកូនអ្នកមានអំណាចខ្លួនឯងក៏មានលុយមានកាក់បានប្រកាច់នៅប៉ារីនោះស្លៀកពាក់ដូចសំផឹងអញ្ចឹងរ៉ូប1 2 3ម៉ឺនប៉ុន្តែរបៀបស្លៀកពាក់គឺដូចសំផឹងអញ្ចឹងណាណាមានកូនមកធ្លាយមិនដែលមកមើលកូននេះបន្តិចតិចប៉ារីបន្តិចតិចឡនដនបន្តិចតិចសិង្ហបុរីបន្តិចតិចនេះហើយថតមកតែម្នាក់ឯងឯងណាអាហើយទុកអាប្តីនេះកូនលោកធំឯនេះដើរសុចសុចឡើងធ្លាក់ខ្សែក្រវ៉ាត់រហូតដល់ផឹកថ្នាំខំខំគេខំឯងដល់យូរយូរទៅប្រាត់ប្រាស់គ្នាសួរថាពីរអ្នកណាអាណាល្អជាងអាណាអត់មានអាណាល្អជាងអាណាទេអាហ្នឹងវាថោកទាំងពីរវាថោកទាំងពីរអាមួយនេះក៏ថោកអត់មានមើលកូនមើលចៅទេកូនមកធ្លាយអត់មានមើលកូនមើលចៅទេបលបាយដោយសារវាមាននៅក្នុងកំណត់ប្រាក់មីមួយស្រីនោះក៏ដើរធ្វើដូចសំផឹងអញ្ចឹងដល់ហើយទៅវាបែកបាក់គ្នាបែកបាក់គ្នាវាបែកបាក់គ្នាវាទៅយកគ្នាថ្មីទៅទៅទៅហើយយើងទៅខ្វល់អីវាយើងជាមនុស្សត្រឹមត្រូវយើងទៅខ្វល់អីវាណាអាហ្នឹងយើងគ្រាន់តែដឹងថាវាមិនកើតទោះបីវាមានលុយចាយក៏ដោយវារកសេចក្តីសុខមិនបានយើងទៅខ្វល់អីវាចង់វាចាមក៏ដោយវាចិនវាយួនក៏ដោយវាខ្មែរក៏ដោយអត់មានបញ្ហាអញ្ចឹងយើងត្រូវយល់ឲ្យច្បាស់ហ្នឹង។